សួស្តីអ្នកទាំងអស់គ្នាចាឥឡូវនេះនាងខ្ញុំកំពុងតែនៅកម្មវិធី I'm on the boat របស់ចាស្រាបៀអានឈើឥឡូវយើងមកមើលបរិយាកាសទាំងអស់គ្នាចានេះអង្គស៊ីអូយកាប់តែនៅទីនេះចាអ្នកបើកទូកចាតោះយើងទៅមើលបន្តទៀតចានេះគឺជាក្រុមការងារសង្ហារបស់យើងចាកាមុនសង្ហាជាងនឹងចាហើយនេះក្រុមការងាររបស់យើងគឺត្រូវតែតម្រូវឲ្យពាក់មួកដូច Captain ចឹងទាំងអស់ហើយនេះបរិយាកាសចានៅទីនេះគឺយើងកំពុងតែមានការចាថតលោកនៅទឹកភាពដ៏ស្រស់ស្អាតអូយើងទៅមើលតារារបស់យើងវិញម្ដងចាចាឥឡូវនេះអ្នកទាំងអស់គ្នាកំពុងនៅទីណានឹងហើយអ្នកឈ្នះបើសិនជាកំពុងតែមើល Live នេះចាជំរាបសួរចាបងបងទាំងអស់គ្នាចានេះគឺលោកហើមរៈស្រីមុនចាកញ្ញាទេពប្រឹករួចជាមួយនៅលោកជីរវិរួចជាមួយនឹងក្រុមការងាររបស់យើងចាកុំភ្លេចណាទស្សនា Live ចារបស់យើងបន្តបន្តទៀតពីព្រោះថាតារារបស់យើងនឹងមានការ Live បន្តបន្តទៀតតែឥឡូវយើងមកមើលទូកវិញម្ដងចង់ដឹងថាទូកនៅក្នុងខែនេះធំប៉ុណ្ណាទេទូកមនុស្សវាច្រើនប៉ុណ្ណានេះខ្ញុំនិយាយថាជាង100នាក់ដែលធ្វើ Concert នៅលើទូកហ្នឹងណាចាតែនេះខ្ញុំនៅឯសន្តាគារកម្ពុជាណានេះគឺជាកន្លែងម៉ូតលេហើយនេះគឺជាទូករបស់យើងអូវ៉ាវស្អាតមែនទែនទូកចាហើយនាងខ្ញុំមិនមែនទូកចាអេទេណានេះគឺជាមួករបស់ Anchor ស្រស់ស្អាតមែនទែនហើយអូខេអ្នកទាំងអស់គ្នាបើសិនជាអ្នកទាំងអស់គ្នាកំពុងតែទស្សនាវីដេអូនេះហើយអ្នកទាំងអស់គ្នាកំពុងតែនៅតាមកម្ពុជាណាជាមួយនឹងពួកយើងខ្ញុំចាជួយចុច like មួយម៉ែអូ Hello អានេះទស្សនភាពចាយើងមានអាហារសម្រន់ចាដល់ក្រុមការងាររបស់យើង Hello បងចានេះយើងកំពុងតែ like ឲ្យ fan របស់ Anchor បានមើលហ្នឹងនេះចាតារាដ៏ស្រស់ស្អាតរបស់យើងនៅទីនេះមួយទៀតគឺលោក Zono ចា fan លោក Zono នៅណាខ្លះហ្នឹងបានផ្លូវ zone នៅណាខ្លះណាក៏ flex ថាជួយ like ជួយ share មួយមកអានេះស្អីស្អាតស្អាតមែនតើ Hello ចាវ៉ៃអានេះគឺជាហាសម្រាប់របស់ពួកយើងខ្ញុំ flex ណាចូលរួមជាមួយនឹងកម្មវិធី Anchor ហើយបើសិនជាលោកអ្នកអាចបានមកនៅក្នុងថ្ងៃនេះបន្តទៀតយើងនឹងមានព្រឹត្តិការណ៍ធំធំបែបនេះចាជាបន្តបន្តទៀតជួយចុច like នៅក្នុង page របស់ Anchor ហើយគាំទ្រស្រាប៊ី Anchor តាមដានគ្រប់ព័ត៌មានរបស់ Anchor បន្តទៅទៀតណាចូលស្គាល់ play ហ្នឹងអត់សូមវិសារការទទួលខុសត្រូវជាអានឈើមួយមកអាជាអាអូយសំណុកម្លេះទេម៉ាក់អើយទៀតចាចាណាណាបងឥឡូវនេះខ្ញុំកំពុងនៅតាកម្ពុជាណាចាសូមមើលអូតូបែកច្រកគេក៏ស្អាតដែរហើយហើយណៃណាណងនេះអូ photo backdrop គេមានទូកមែនទេណាអ្នកទាំងអស់គ្នាយាយទៅបរិយាកាសនៅទីនេះសบายរីករាយខ្លាំងណាស់ហើយមានអារម្មណ៍សบายហ្មងណាអញ្ចឹងចាំពេលនេះខ្ញុំឡើងទូកហើយពេលគេមាន show គេមាន show jet ski គេមកពី Amsterdam ណាចាំនេះខ្ញុំ live ឲ្យម្ដងទៀតឲ្យអ្នកទាំងអស់គ្នាបានឃើញហើយបើសិនជាអ្នកទាំងអស់គ្នាអត់ទាន់មើល live នឹងអស់ទេអត់ទាន់អស់ចិត្តនឹងមើល live នឹងទេចាបន្តមើល live របស់បងរ៉ាស៊ីបន្តទៀតចាឥឡូវនេះចាប្រហែលនាទីថាចាំឆែកមកទៀតចាបន្តទៀតយើងនឹងមានការ live ជូនបន្តបន្តទៀតនៅពេលដែលយើងមានព្រឹត្តិការណ៍អ្វីល្អល្អមើលមានជាតិស្គីមាន concert ចារបស់តារាជំនាញរបស់យើងផងដែរតាមដានទាំងអស់គ្នាណាទាំងអស់គ្នាបាយលឹងអរគុណច្រើនសម្រាប់នេះសម្រាប់ live video មួយនេះចាដូច្នេះកុំភ្លេចតាមទៅមើលចា live video របស់លោកសុរសីបន្ត